បាទសួស្តីពុកម៉ែបងប្អូនចូលស្តុកថ្មីមកគ្រឿងទៀតទេបាទនេះ507បាទ Super Sport ដែលពុកម៉ែបងប្អូនគាត់តែសួរអូបាទថាអូនមានកាត់បាន507អីអត់អូនបាទឥឡូវមានទេបាទយើងទៅកាត់បានថ្មីថ្មីហ្មងបាទនេះវណ្ណកាត់លៀមថតជូនពុកម៉ែបងប្អូនមើលព្រៀងហ្មងបាទលៀមទឹកយើងថតជូនហ្មងបាទអញ្ចឹងតាក់តងជាមួយឡានគ្រឿងនេះបាទគឺ507 Super Sport បាទឆ្នាំ2019 Data Land ស្អាតបាទមានប្រវត្តិបុកប៉ះទេបាទដោយពុកម៉ែបងប្អូនបានឃើញស្រាប់ហើយនេះខ្ញុំថតពី Data Land ឲ្យមើលបាទហ្នឹងហើយមិនថាតាឡាននៅខាងក្រៅបាទសំបីនៅខាងក្នុងក៏ស្អាតដែរបាទចង់និយាយថាមកចាក់ដើមគាត់ទៅប្រើបានដូចជា60000គីឡូឯងបាទនេះពុកនៅខាងក្រោយអត់មានសឹកប្លក់កន្លែងណាហ្មងបាទអត់មានសឹកទេហ្នឹងហើយតាក់តងជាមួយតាឡានក្រៅក្នុងគឺស្អាតដូចគ្នាបាទនេះចាំមកមើលខ្ញុំឲ្យមើលគីឡូបាទតាក់តងជាមួយគីឡូតាដូចជា60000គីឡូជាងនេះដូចជា60000គីឡូជាងបាទនេះបាទគ្រឿងក្នុងបាទដូចពុកម៉ែបងប្អូនបានឃើញស្រាប់ហើយក្នុងដែរពុកម៉ែបងប្អូនតែសួរបាទនេះក្នុងឆេរីបាទស្អាតហើយតាក់តងជាមួយគីឡូនេះ60000គីឡូបាទមកចាស់ដើមគាត់ប្រើតែ60000គីឡូទេនេះមើលពុកមានសឹករិចរលកន្លែងណាហ្មងបាទពុកម៉ែបងប្អូនហើយតាក់តងជាមួយឡានមួយគ្រឿងនេះតម្លៃតែ100000ជាងណាបាទតម្លៃតែ100000ជាងឯងហើយផ្លាកលេខបាទផ្លាកលេខបានផ្លាកលេខខ្ពស់ទៀតបាទផ្លាកលេខ CA បាទផ្លាកលេខ CA ហ្នឹងហើយអញ្ចឹងបើសិនជាពុកម៉ែបងប្អូនដែលមានចំណាក់អារម្មណ៍ចំពោះឡាន507មួយគ្រឿងនេះឥឡូវយើងតែចូលស្តុកថ្មីបាទអត់ទាន់បានរៀបចំអីទេបាទតិចទៀតបាទយើងយកទៅរៀបចំឥឡូវថតជូនពុកម៉ែបងប្អូនមើលបន្តិចសិនបាទតែមកចូលស្តុកបាទបានកាត់បានភ្លាមលៀងទឹកថតជូនពុកម៉ែបងប្អូនមើលភ្លាមហ្មងបាទអញ្ចឹងតាក់តងជាមួយឡានគ្រឿងនេះតម្លៃតែ100000ជាងហើយបាទពុកម៉ែបងប្អូនហើយបើពុកម៉ែបងប្អូនចំណាក់ដល់ចំពោះឡានគ្រឿងនេះអាចតាក់តងមកលេខ Telegram ខ្ញុំបានណាបាទហ្នឹងហើយអញ្ចឹងអរគុណច្រើន